សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីរបៀបធ្វើមីលធីប្រោសូហ្គាសម្រាប់ការលេខ22ហើយនេះគឺជាគ្រឿងផ្សំយើងមានគុជតែស្ងោរឆ្អិនស្រាប់សម្រាប់អ្នកដែលអត់ចេះស្ងោរគាត់អាចទៅមើលវីដេអូមុនបានមានម្សៅទឹកដោះគោប្រើម៉ាកមួយណាក៏បានដែរខ្ញុំដាក់កម្មវិធីឧទាហរណ៍ទេម្សៅមីលធីទឹកប្រោសូហ្គាហើយនេះគឺជាម្សៅមីលធីនិងម្សៅទឹកដោះគោខ្ញុំចាក់ជាងមីចប់ធំដើម្បីស្ងៀមស្ួរក្នុងការដួសដោះគោខាត់និងដោះគោស្រស់អញ្ចឹងរបៀបធ្វើយើងដួសម្សៅមីលធីចំនួន4ស្លាបព្រាកាហ្វេដាក់ចូលទៅក្នុងកែវស្អាតមួយគឺខ្ញុំប្រើកែវក្រិតណាបងប្អូនចា៎ហើយយើងដាក់ម្សៅទឹកដោះគោ4ស្លាបព្រាកាហ្វេដូចគ្នា1 2 3 4ចា៎ហើយនឹងទឹកដោះគោខាប់ខ្ញុំប្រើចំនួន30 ml ចាក់ចូលមកបន្តមកទៀតទឹកដោះគោស្រស់ឬក៏ទឹកដោះគោរាវខ្ញុំប្រើ20 ml ចាក់ចូលទៅក្នុងនឹងទាំងអស់ទៅហើយយើងថែមទឹកក្តៅបងប្អូនថែមទឹកក្តៅចំនួន80 ml ទៅក្នុងល្បាយដែលយើងបានលាយហ្នឹងវាហើយយើងកូរវាឲ្យសព្វកូរឲ្យរលាយអស់គ្រឿងគ្រៅចូលជាតិគ្នាហើយយើងយកកែវលេខ22ចាក់ទឹកប្រោសូហ្គាចំនួន30 ml ចូលទៅក្នុងកែវក្រិតហើយយកមកលាបកែវនេះសម្រាប់កែវលេខ22បងប្អូនបើកែវបងប្អូនទូចជាងនឹងបងប្អូនថយតាមនឹងទៅចាយើងយកមកលាបកែវវើយើងយកដៃបវើកែវបែបនឹងទៅថាបន្តិចយើងដាក់កុជចូលដាក់កុជចូលមុនវាហើយយើងដោះទឹកកកដាក់ក្នុងកែវនឹងឲ្យពេញមកបងប្អូនចាបន្ទាប់ពីយើងដួសទឹកកកហើយយើងចាក់ល្បាយមីលធីនឹងចូលហើយយើងបន្ថែមកុជពីលើទៀតនេះឯសារខ្ញុំយកចិត្តញ៉ាំកុជច្រើនជាងខ្ញុំដាក់ពីក្រោមផងពីលើផងបងប្អូនអាចដាក់ពីក្រោមមិនចាំដាក់ពីលើក៏បានឬក៏ដាក់តែពីលើសុទ្ធក៏បានដែរហើយថែមទឹកដោះគោស្រស់20 ml ស្រោចពីលើកុជនឹងទៀតជាការស្រេចសម្រាប់បងប្អូនដែលចង់បានឈុតមីលធីខាងយើងខ្ញុំក៏មានលក់ដែរដូចបងប្អូនបានឃើញនៅក្នុងវីដេអូនេះអញ្ចឹងគឺតម្លៃទៅតាមរូបភាពហ្នឹងចា៎អរគុណច្រើនបងប្អូនទាំងអស់គ្នា